يا أيها الذين آمنوا لا يسخر قوم من قوم عسى أن يكونوا خيرا منهم ولا نساء من نساء عسى أن يكن خيرا منهن الله بيو نيو تا او نا نا من ايمان تي بو الله سبحانه وتعالى لا يسخر قوم من قوم قوم اي قوم موي تي مើ غي مើ سرا دا قوم موي تيت عسى أن يكون خيرا منهم جون كا قوم دا تري كي مើ غي نو كي لا او جيڠ نا دا مើ غي كي نا និយាយថាហេតុអីហើយជាទូទៅស្ថានភាពទូទៅគឺចឹងព្រោះអ្នកដែលមើលងាយគេយ៉ាងម៉េចទូទៅចិត្តគាត់មានអំណួតមិនគាត់មើលងាយគេកើតតែគាត់មើលស្រាលគេកើតមានតែគាត់តាំងខ្លួនថាល្អជាងគេតាំងខ្លួនថាខ្ពស់ជាងគេតាំងខ្លួនឯងថាក្របើជាងគេមិនគាត់មើលងាយគេកើតអញ្ចឹងអល់ប្រាប់ថាជឿកាលអ្នកដែលអះអាងថាខ្លួនឯងល្អជាងគេនោះគឺអន់ជាងអ្នកដែលគាត់កំពុងតែមើលងាយនោះហើយស្ថានភាពជាក់ស្ដែងគឺចឹងព្រោះថាអ្នកដែលក្នុងចិត្តគាត់មានសិបាតនឹងគឺគាត់ជាអ្នកដែលតកាពុហើយនប៊ីបានប្រាប់ថាម៉េចលាយកុលលជនតាមានកានពីក albi មិតកលដរតនទីបិរមិនចូលសុគាអឡោះសូឡាទេដែលក្រុមចិត្តរបស់គាត់មានអាចិត្តកពុទ្ធប៉ុនគ្រប់ស្បៃប៉ុនលំអងទូលីចឹងយើងសួរថាបើតូចប៉ុណ្ណឹងអត់ចូលសុគាចោះអ្នកខ្លះមានអំណួតមើលងាយគេចោមចោមសួរថាតើយ៉ាងម៉េចស្ថានភាពជាជីវៈប្រកបធំអឡោះប្រាប់ថាជួនកាលអ្នកដែលត្រូវគេមើលងាយនោះគឺល្អជាងអ្នកដែលមើលងាយគេដែរ ولا نساء من نساء على فرقها قم اوي ستري នៅក្នុងក្រុមមួយនឹងមើលស្រាលចំពោះស្ត្រីក្នុងក្រុមមួយទៀតអសាអីគុណខៃរ៉មមិនហ៊ុនជួនកាលស្ត្រីដែលត្រូវគេមើលងាយមើលស្រាលនោះអាចល្អជាងអ្នកដែលមើលងាយដល់អ្នកដទៃ ولا تلمزوا انفسكم ចូលគូដាក់ខ្ញុំបន្តបង្អាប់គ្នាមើលងាយគ្នាឯងបន្តបង្អាប់គ្នានិយាយថាពេលខ្លះអ្នកស្រាលខ្លះគាត់អាចបន្តបង្អាប់គ្នាលេងនិយាយថាជួនកាលអ្នកខ្លះគាត់អត់ទីមតិបន្តនិយាយលេងជួនកាលតាមរយៈការនិយាយលេងដែលបន្តបង្អាប់នេះក៏អាចបង្កជាបញ្ហារវាងអ្នកដែលមានអ៊ីម៉ានចំពោះអល់ឡោះសុលឡាដែរព្រោះថាសៃតានវាបន្តុកបន្លោះដែលអាចដុតអ្នកអ៊ីស្លាមឲ្យឈ្លោះគ្នាទេលើកឡើងតែវាដុតបញ្ហាអញ្ចឹងពេលខ្លះអ្នកខ្លះក៏អាចថាអ្នកនឹងប្រអប់អត់ខឹងនិយាយលេងយ៉ាងម៉េចក៏អត់ខឹងដែរប៉ុន្តែមានពេលមួយអាចខឹងនិយាយថាអញ្ចឹងកន្លែងនេះគឺត្រូវជាវាមិនអាចនិយាយបន្តបង្អាប់ដល់អ្នកដទៃទេយើងសួរថាយើងសប្បាយចិត្តអត់នៅពេលដែលគេបន្តបង្អាប់យើងទោះបីក្នុងលក្ខណៈលេងសើចអត់សប្បាយចិត្តទេចឹងប្រសិនបើយើងមិនសប្បាយចិត្តនឹងឲ្យគេធ្វើអញ្ចឹងពីពួកយើងតើយើងគួរធ្វើទាំងមើលនឹងពីពួកគេឬអត់ប្រសិនបើយើងជាមនុស្សយើងតែតយើងចង់ឲ្យគេធ្វើយ៉ាងម៉េចពីពួកយើងយើងត្រូវធ្វើអញ្ចឹងពីពួកគេប៉ុន្តែប្រសិនបើយើងចង់ឲ្យគេមិនធ្វើទាំងមើលណាមួយពីពួកយើងយើងក៏កុំធ្វើទាំងមើលនឹងពីពួកគេដែរឧទាហរណ៍ណាខ្លះគាត់ស្អប់គេបន្តបង្អាប់គេមើលនេះប៉ុន្តែគាត់បន្តបង្អាប់គេ100%ជួនកាលខ្លាចទេយ៉ាងម៉េចអត់យកទៅធោះទេចេះមកដល់ប្រាប់ថាម៉េចវលាថាលមីស៊ូអំពូសាគុំហើយជាទូទៅយ៉ាងម៉េចអ្នកដែលបន្តបង្អាប់គេអាចមានអ្នកផ្សេងដែលបន្តបង្អាប់គេវិញជាទូទៅយើងជាទូទៅយើងសង្កេតឃើញនៅក្នុងស្ថានភាពជាក់ស្ដែងគឺចឹងអ្នកដែលហែកគេគេអ្នកដែលបោះអក្រានគេជាទូទៅឲ្យអស់សាសារបស់គាត់ឲ្យមានអ្នកផ្សេងបើមិនដៃគូបដិបកប្រកបគឺអ្នកផ្សេងឲ្យបោះអក្រានគាត់វិញហើយសួរថាតើមាននរណាដែលគ្មានចំណុចខ្សោយមនុស្សតែគាត់មានកំហុសឆ្គងនៅណាដែលអាចសាមាត់ពីចម្រាញ់មិនល្អអញ្ចឹងបើគេបោះអក្រាបើរកចម្រាញ់ខ្សោយគឺគាត់ជិះមានដូចគ្នាអញ្ចឹងបើយើងមិនចង់ឲ្យគេបោះអក្រាយើងគឺកុំបោះអក្រាដល់អ្នកដទៃកុំធ្វើឲ្យប៉ះពាល់ដល់អ្នកដទៃកុំបន្តបង្អាប់អ្នកដទៃ wala tanabasu bil alqab កុំហៅគ្នាកុំដោយងារមិនល្អកុំដាក់ងារគ្នាមិនល្អអ្នកខ្លះឧទាហរណ៍ហៅតានីតាកបាក់តាកបាក់អត់ទេឡើយនេះគឺជាងារអន់អោដែលស្រាលហើយបំផុតយើងគួរហៅគ្នាដល់ងារណាដែលល្អល្អគឺមិនត្រូវដាក់ងារគ្នាចំពោះងារណាដែលមិនល្អដែលម្ចាស់គេលើទៅអន់ចិត្តគឺអត់អាចដាក់បានទេក្នុងសាសនាឥស្លាមអឡោះសូឡាហាំផតវិសាលីសូលផ្សូកបាដលអ៊ីម៉ានអឡោះប្រាប់ថាការដាក់ងារអញ្ចឹងគឺជាទង្វើអក្រក់បន្ទាប់ពីមានអ៊ីម៉ានចំពោះអឡោះសុផានអូតឡាមានន័យថាយើងជាអ្នកឥស្លាមគឺត្រូវព្យាយាមធ្វើឲ្យបងប្អូនយើងសប្បាយចិត្តត្រូវជៀសវាងពីប្រការទាំងឡាយណាដែលនាំឲ្យគាត់ពិបាកចិត្តសៃតានវាកំពុងតែខ្សឹបខ្សៀវវាកំពុងតែអត់អាដើម្បីធ្វើឲ្យអ្នកស្លាមធ្វើនៅទៅធ្វើណាដែលនាំបងប្អូនគាត់ពិបាកចិត្តចឹងយើងត្រូវប្រឆាំងនឹងទៅធ្វើរបស់សៃតានដែលជាសត្រូវរបស់យើងត្រូវធ្វើយ៉ាងម៉េចឲ្យបងប្អូនរបស់យើងគាត់សប្បាយចិត្តលើកទឹកចិត្តគាត់ឃើញចំណុចបាក់ការរបស់គាត់កែលម្អគាត់ឲ្យល្អប្រសើរគុំទៅរិះគន់ដើម្បីជន់ផលិតកែលម្អគាត់ដើម្បីគាត់បានល្អក្នុងនាមជាអ្នកដែលស្រឡាញ់គាត់អ្នកខ្លះឃើញកំហុសមួយប៉ុន្តែក
មកគ្នាតូចមួយបើថាទៅជាប់គ្នាបលិចបន្ថែមអ្នកខ្លះគ្នាបរាជ័យលើការងារមួយតែនិយាយថាអ្នកឯងនោះធ្វើការងារអីក៏អត់ជោគជ័យដែរបរាជ័យរហូតរឿងរ៉ាវថានៅក្នុងដៃអល់ឡោះស៊ូបានោះទៅចិត្តការបរាជ័យលើការងារមួយរបស់គាត់អាចនឹងទឹកចិត្តគាត់ឲ្យវិញទឹកចិត្តគាត់ហើយមានកម្លាំងចិត្តដល់វិញគុំជាប់គាត់បលិចអាអ្នកខ្លះរកស៊ីមួយជីវិតនៅតែក្រគឺតែជាកត្តាកដាររបស់អល់ឡោះស៊ូឡាមិនត្រូវមានគាត់ទេកាលណានេះសុខគាត់បានរកឬអត់គាត់បានធ្វើត្រឹមត្រូវឬអត់គាត់ប្រឹងប្រែងហើយនេះជាកត្តាកដាររបស់អល់ឡោះស៊ូឡាគាត់ត្រូវប៉ុន្តែបើគាត់អត់រកស៊ីឲ្យក្រហើយនេះជាចំណុចដែលយើងត្រូវនេះគាត់ស្ថាបនាគាត់ត្រូវរំលឹកគាត់ទៅល្អប្រសើរថាអល់ឡោះស៊ូឡាជាអ្នកកំណត់រិស្គីប៉ុន្តែអល់ឡោះស៊ូឡាប្រាយើងរកតែវាជំរុញឲ្យយើងរកអញ្ចឹងយើងរករិស្គីអល់ឡោះអ្នកកំណត់ឲ្យហើយបើរកអត់បានជាកត្តាកដារប៉ុន្តែបើអត់រកសោះឲ្យបន្តកត្តាកដារសោះហើយអញ្ចឹងកន្លែងនេះយើងជាអ្នកឥស្លាមគឺត្រូវជាវិញ្ញាណពិរោធប្រការដល់នាំឲ្យប៉ះពាល់ដល់បងប្អូនរបស់យើងព្រោះមិនឡំយន្តុបើអូឡៃកុំបាលីមអរប្រាថ្នាណាហើយដល់អត់ទៅវត្តទេដល់លោកគឺជាអ្នកដល់ឡាមានន័យថាប្រសិនបើអ្នកដែលបានអនុវត្តទៅលើខាងដើមដូចជាការមានងារដល់អ្នកដតីហើយការមើលស្រាលអ្នកដតីគឺជាបាបកម្មធំនៅវិប្រាប់ថាវាហាសាវិមរិមិនសាអាយកេរអល់មុស្លីមមានថាគ្រប់គ្រាន់នៃបាបកម្មដល់នាំឲ្យចូលឋានរស់របស់អល់ឡោះស្លាមក៏ដល់គាត់មើលស្រាលបងប្អូនបងប្អូនមានន័យថាអ្នកខ្លះដែលគាត់សម្ញាំប្រាប់បន្ទូលថែរក្សាជាប់គាត់ពួរខែរមដនគាត់ធ្វើហជីគាត់អត់មានទូសាផ្សេងច្រើននៅក្រៅពីការមើលងាយគេទៅមួយនោះអល់ឡោះស្លាយកគេគាត់ចូលទៅក្នុងនរកាបានបាបកម្មមួយអញ្ចឹងគ្រប់គ្រងបាបកម្មនៃការចូលនរការបស់អល់ឡោះស្លាតាមរយៈការមើលងាយគេនោះគឺមានមោទនភាពនឹងអបាល្អហើយមើលស្រាលអនរតីការធ្វើឲ្យប៉ះពាល់អនរតីនេះគឺគ្រោះថ្នាក់នៅក្នុងសាសនាឥស្លាមបាបកម្មមានធំនៅក្នុងសាសនាឥស្លាមដែលយើងជ្រៃស្រាវគឺចាំបាច់ត្រូវតែជីវិតជាទូទៅគោលការណ៍រួមនៅក្នុងឥស្លាមដែលអល់ឡោះស្លាហើយនៅនបីបានណែនាំពាក់ព័ន្ធនឹងការតំណាក់តំណងរវាងមនុស្សនិងមនុស្សហើយតំណាក់តំណងរវាងអ្នកឥស្លាមនិងអ្នកឥស្លាមយើងត្រូវចាំតែមួយនៅពេលដែលយើងចង់ធ្វើទង្វើណាមួយចំពោះបងប្អូនរបស់យើងត្រូវគិតថាបើគេធ្វើទង្វើនោះចំពោះយើងវិញតើយើងសប្បាយចិត្តអត់ហើយយើងគិតថាទង្វើនេះល្អអត់ទេយើងធ្វើជាមួយគេគេធ្វើជាមួយយើងយើងក៏សប្បាយដែរអានោះធ្វើទៅប៉ុន្តែបើយើងគិតថាបើគេធ្វើទង្វើនោះចំពោះយើងយើងអត់សប្បាយចិត្តទេកុំធ្វើអាទង្វើនោះចំពោះគេព្រោះថាយើងធ្វើយ៉ាងម៉េចចំពោះគេអល់ឡោះស្លាមនឹងតបស្នងមកពីនោះមកនៅយើងវិញចេះការនេះគឺត្រូវតែចង់ចាំពាក់ព័ន្ធនឹងបញ្ហានឹងជាយុបអាបណ្ដឹងសិនសល្លោះអាឡានាប៊ីណាមុហម្មាត់វ៉ាឡាអាលីវ៉ាសាប៊ីអ៊ីម